ណាដោយពាក្យថាកូនអើយចាំផ្ទៀងម្ដាយច្រៀងបំពេពាក្យឯកផ្នែកគេជាមេច្បាប់ផ្ទះចូលចាំជាក្រិតព្រោះត្បិតក្រណាស់ធម្មតាមេផ្ទះប្រះគេងល្វីងគិតកើតមកជាស្រីត្រឹសនៅគំនិតត្រូវរៀនរិះគិតមើលព្រឹកស្វាមីកំដៅបងសៀតឃ្លាតផ្ទះរាត្រីបំញិនការអ្វីប្រាប់ប្តីឲ្យដឹងចូលគេងគុំម្ដែងគុំថ្លៃរៀងខឹងគុំត្អក់រឹងថឹងប្រញាំងប្រញៅយប់យុនយូរហើយកូនអើយគេងទៅដល់ពេលយប់ជ្រៅប្តីកូនមិនពេបើនាងប្រះគេងស្ដាំឆ្វេងតែម្ដងគុំគេងបែរខ្នងទល់សងខ្នងប្តីគេងរើបំរាស់ចាស់ថាអប្រិយឲ្យប្រុសភ្ញាក់ភ័យដោយនៃនោះនាងភ្ញាក់ពីគេងគុំស្ទែងក្រោកស្ទុះលលាស់ចុចុះជ្រុះលើដំណេកបើប្តីមានកាលកំអាលនាងដេកបំរុងនំចេកជូនត្រីកំសាន្តណាមានពាក្យច្រើនជាងនេះទៅទៀតដែលអប់រំឲ្យមនុស្សស្រីធ្វើជាភរិយាដ៏ល្អជាមេផ្ទះដ៏ល្អឃើញណាមានច្រើនហ្នឹងគឺនឹងកន្លែងហ្នឹងគេហៅថាមុនត្រូវតែខាត្រូវតែងើបឲ្យបានមុនមុនប្តីត្រង់ឯកន្លែងផ្សេងផ្សេងទៀតគឺស្មើស្មើគឺជាសុភមង្គលដ៏ល្អប៉ុណ្ណេះទៅចោះសូមឲ្យក្មួយប្រុសស្រីទាំងពីរសំប្រកបជួបប្រទេសដោយហេតុស្មើទាំង4នេះរក្សាទុករហូតតរៀងទៅហើយសូមទេប្រាឲ្យពសពសាទុការដល់ក្មួយទាំងពីរក៏ដូចជាលោកឪពុកអ្នកម្ដាយទាំង4បានសុខចម្រើនតរៀងទៅ